ានរឿងមួយដែលមនុស្សយើងមិនសូវបានសក់គឺរឿងមិនចេះព្រមតាមសមត្ថភាពដែលខ្លួនយើងមានឧទាហរណ៍ថាយើងចង់បាន 10,000 ស្រាប់តែយើងរកបានតែ 8,000 អ្នកខ្លះមួមកក្តៅក្រហាយហេតុអីក៏មិនបាន 10,000 មកហើយមិនបានសុបាយជាមួយអា 8,000 ដែលយើងរកបានហ្នឹងឯងអញ្ចឹងបានជាព្រះអង្គពពុតឲ្យយើងមានសេចក្តីសន្តោសសន្តោសហ្នឹងមិនមែនមានន័យថាខ្ជិលអត់ធ្វើការអីមិនប្រឹងមែននេះសន្តោសមានន័យថាព្រមតាមសមត្ថភាពតាមអ្វីដែលយើងអាចរកបានសមត្ថភាពដែលយើងមានបើយើងកំណត់គោលដៅឯងយើងចង់បានច្រើនប៉ុន្តែបើសិនជាវាមិនបានច្រើនហ្នឹងក៏យើងព្រមតាមអ្វីដែលជាលទ្ធផលនៃការប្រឹងប្រែងរបស់យើងហើយយើងប្រឹងបន្តទៅទៀតទៅអត់ក្តៅក្រហាយអត់មូម៉ៅអត់ប្រៀបធៀបជាមួយអ្នកដតីទៅហេតុអីបានគេហៅបានជាច្រើនជាងយើងហើយយើងមិនគប់បានតិចជាងគេហើយមូម៉ៅក្តៅក្រហាយខ្លួនឯងយើងអាចរៀនសូត្រពីអ្នកដតីបានត្រង់ចំណុចណាល្អប៉ុន្តែកុំឲ្យយកភាពជោគជ័យរបស់អ្នកដតីនឹងមកដុតបំផ្លាញអ្វីដែលជាលទ្ធផលដែលយើងទទួលបានអីយើងរៀនដើម្បីអភិវឌ្ឍខ្លួនឯងមិនមែនមើលគេដើម្បីបំផ្លាញសេចក្តីសុខខ្លួនឯងទេអញ្ចឹងតើលើយើងមានសេចក្តីសន្តោសទើបជីវិតនឹងវាមិនសូវកើតទុក្ខខ្លាំងយើងមើលអ្នកណាដែលចង់ខ្លាំងហើយវាមិនបានអានឹងកើតទុក្ខខ្លាំងអញ្ចឹងបានព្រះអង្គសម្ដែងថាសន្តុទ្ធិថានាងសេដ្ឋាងនឹងអ្នកណាដែលចេះព្រមលមមតាមសមត្ថភាពដែលអាចធ្វើបាននឹងជាអ្នកដែលរស់នៅបានសេចក្តីសុខជាសេចក្តីសន្តោសនឹងជាទ្រព្យដ៏ប្រសើរអនុមោទនាឲ្យតែនិយាយរឿងសិលរឿងទៀនហ្នឹងម្នាក់ម្នាក់ចេះតែគិតថាសម្រាប់យាយតាយួរបាយមស្យៈស្លៀកសោកសោកោសៈទៅវត្តអីចឹងបើស្មាត់ថាបើនិយាយពីមនុស្សដែលខ្វះសិលហ្នឹងគេនិយាយពីរឿងឧទនៈទទួលភ្ញៀវចាស់រិស័ព្ទសនីចាស់បើមុខមិនឲ្យក្រោយមិនមើលគ្នាគ្នានិយាយមិនព្រោះថាដាក់ភ្ញៀវមានណាគេមករកកន្លែងយើងទៀតទេអានឹងខ្វះអីតែខ្វះសិលឲ្យមួយទៀតមួយលោកហៅថាចរិតសិលអ្វីដែលគួរធ្វើអ្វីជាការគួរសមលើកដៃសំពះជំរាបសួរនិយាយទៅរស់រេរៈតៈហ្នឹងបើអត់អាហ្នឹងគេមិនរស់ស៊ីជាមួយមុខវាអត់មានដំណោយទានទេគេគឺថាមនុស្សហ្នឹងមើលទៅវាមិនគួរនឹងរាប់អានជាគ្នាទេអញ្ចឹងសិលមានសារៈសំខាន់សម្រាប់ជីវិតរស់នៅប្រចាំថ្ងៃបើមនុស្សអត់ភាពរស់រេរៈតៈសមរម្យពាក្យសម្ដីព្រោះភាសាហ្នឹងมันអាចរស់នៅបានសុខជាមួយអ្នកដតីបានទេមួយចំណុចទៀតឧទាហរណ៍ថាបើសិនជាយើងលួចកັບគេងនិយាយអេកអូចាក់ចុចគេមានដៃមានជើងឬក៏ថារស់ស៊ីជាមួយគ្នាស៊ីខ្សែលើគេអាហ្នឹងរស់បានម្ដងទេបើសិនជាលួចអីវ៉ាន់វិញឧទាហរណ៍ថាមកកធក់ហ្នឹងដាក់ផ្លែឈើឲ្យល្អល្អពីខាងក្រៅខាងក្នុងដាក់សើផ្លែឈើស្អុយចឹងអ្នកទៅទិញអ្នកទៅទិញគេទិញតែម្ដងថ្ងៃក្រោយគេដឹងគេជប់ទៅទិញអាហ្នឹង business គួរងដួលហើយបើរស់ស៊ីដៃគូការងារមួយគ្នាតែហ៊ានលើក្រុមស៊ីខ្សែគេហ្នឹងគេរស់ស៊ីបានតែម្ដងហ្នឹងហើយអាហ្នឹងរស់ស៊ីលក់ផ្លូវហើយអាហ្នឹងនាំពីខ្វះអីមកពីខ្វះសល់នៅក្នុងខ្លួនហ្នឹងឯងជាសារៈមានសារៈសំខាន់សម្រាប់ទាំងជីវិតជាអ្នកបួសនៅវត្តទាំងជីវភាពសាមញ្ញរបស់អ្នកស្រុកឧទាហរណ៍ថាស្រុកយើងដែលភ័យព្រួយបារម្ភដាក់ម៉ូតូចេះតែខ្លាចចេះតែភ័យនឹងមកពីមនុស្សវាខ្វះសិលវាមានចោលលួចចោលឆក់ចោលប្លន់អីចឹងទៅបង្ហាញថាបើសិនជាយើងទាំងអស់គ្នាជាអ្នកមានជីវភាពគ្រប់គ្រាន់ហើយប្រកាន់សិលមិនទេលួចឆក់ប្លន់អ្នកដតីហ្នឹងយើងវាអត់មានអាការភ័យព្រួយបារម្ភខ្លាចយុបប្រលប់អាណាមកប្លន់មកអីចឹងឯងអាហ្នឹងគេហៅលោកហៅថាវីរតសិលអ្វីដែលយើងគួរជៀសវាងអញ្ចឹងសិលហ្នឹងមានសារៈសំខាន់ណាស់ជាមូលដ្ឋាននៃសេចក្តីសុខខ្លួនឯងក្រុមគ្រួសារនិងសង្គមបើសង្គមហ្នឹងមនុស្សមានសិល
ចេះដឹងសុជីវធម៌សីលធម៌មិនបៀតបៀនមិនលួចមិនឆក់មិនប្លន់អ្នកដទៃទេវាបានសុខហើយវាបានសុខហើយមិនចាំបាច់មានច្បាប់មានទម្លាប់អីច្រើនពេកក៏សឹងតែរស់បានដែរប៉ុន្តែផ្ទុយទៅវិញបើមនុស្សនឹងអត់បានរក្សាគុណធម៌នឹងឲ្យបានល្អទេរស់នៅមិនបានសុខទេដោយសារមនុស្សនឹងមិនរក្សានៅគុណធម៌ថ្នាក់សិលនឹងឯងដែរនៅក្នុងសម័យច្បាប់អង្គការសិទ្ធិជាតិនិយាយពីរឿងការគោរពសិទ្ធិមនុស្សនឹងច្បាប់មួយចែងថាមនុស្សគ្រប់គ្នាមានសិទ្ធិរស់រានមានជីវិតនឹងវាចូលនៅក្នុងសិលបាណានឹងឯងដែរលោកហាមមិនឲ្យសម្លាប់ជីវិតហ្នឹងក្នុងច្បាប់ហ្នឹងគេហាមមិនឲ្យសម្លាប់ជីវិតមនុស្សហ្នឹងមិនមែនក្នុងធម៌ហាមមិនឲ្យទាំងសម្លាប់ជីវិតសត្វទៀតផងហើយគេគិតថាហ្នឹងវាជាសិទ្ធិមនុស្សវាជា human right អីចឹងទៅប៉ុន្តែតាមពិតទៅជាមូលដ្ឋានខ្លឹមសារហ្នឹងយើងបានជជែកវិភាសាក្នុងពុទ្ធសាសនាហ្នឹងច្រើនមែនតើអញ្ចឹងការរក្សាសីលមានសារៈសំខាន់សម្រាប់ជីវិតរបស់យើងគ្រប់គ្នាអនុមោទនា គណៈអាត្មាភាពលើកយកចំណុចមួយពីរឿងសេចក្តីប្រមាទនេះសេចក្តីមិនប្រមាទយកមកនិយាយព្រះអង្គសម្ដែងថាថាគោរពមិនឃើញធម៌ណាមួយដែលនាំឲ្យវិនាសដូចជាសេចក្តីប្រមាទទេហើយព្រះអង្គសម្ដែងថាតទៅទៀតថាថាគាត់រត់ធនណាមួយមិនឃើញដែលនាំឲ្យចម្រើនដូចស្អីមិនប្រមាទទេនឹងយើងនិយាយយើងស្ដាប់ចឹងទៅដូចជាងាយស្រួលណាស់ប៉ុន្តែបើយើងពិចារណាឲ្យបានជ្រៅជ្រះបន្តិចប្រមាទមានស្អីថាការធ្វេសប្រហែសហ្នឹងប្រមាទតៈប្រមាទថាមានន័យថាការមើងាយមើស្រាលប៉ុន្តែប្រមាទតៈនេះគឺថាស្អីធ្វេសប្រហែសក្នុងកិច្ចការងារទូទៅឧបមាចាស់អ្នកខ្លះអាងតែចេះជាងភ្លើងអញ្ចឹងនឹកឃើញថាយើងស្ទាត់ហើយឡើងទៅតភ្លើងអត់មានពាក់ប្រដាប់ការពារអីត្រឹមត្រូវជួនកាលអាចគ្រោះថ្នាក់រហូតដល់បាត់បង់ជីវិតនឹងក៏សឹងតែមានដែរអ្នកដែលប្រមាទអ្នកដែលឆ្លាតវាងវៃអ្នកដែលប្រកែនឹងជួនកាលចូលទៅរៀននឹកឃើញរៀនធ្វើអីបើខ្លួនឯងប្រកែដែរចេះដែរអញ្ចឹងខ្ជិលរវើរវាយទៅលវលទៅលេងសោចទៅចាក់ចលេងគ្នាអញ្ចឹងទៅប្រមាទអញ្ចឹងគ្រូបង្រៀនចំណុចដែលយើងមិនចេះហ្នឹងក៏យើងបាត់បង់ឱកាសរៀនសូត្រតែអាហ្នឹងសេចក្តីប្រមាទដែលយើងលើកមកជាធម្មតាធម្មតាងាយងាយក្នុងការពិចារណាឲ្យដឹងថាតើសេចក្តីប្រមាទហ្នឹងវានាំឲ្យមានសេចក្តីអន្តរាយយ៉ាងម៉េចនៅឧបមាដូចថាអ្នកដែលបើកឡានចាស់អាងតែបើកឡានស្ទាត់ហើយវ៉ាវវ៉ាវទៅស្រាប់តែនាំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ឬក៏ថាមានមិត្តភក្តិខ្ញុំកណ្ដាលភាពភាពមួយនឹកឃើញថាជិះម៉ូតូឆ្លងតែខ្នល់បន្តិចដល់ដីផែ200ម៉ែត្រចឹងមិនបាច់ពាក់មួកសុវត្ថិភាពទេគ្រាន់តែឆ្លងខ្នល់ទៅម៉ូតូគេបុកម៉ាំងប្រាវដួលតែអាហ្នឹងក្រត់កោជាសេចក្តីប្រមាទដែលនាំឲ្យមានសេចក្តីវិនាសដែរម្យ៉ាងទៀតអានឹងយើងគិតឲ្យជ្រៅបន្តិចទៅទៀតតកតងនឹងរឿងការបំពេញនៅបុណ្យកសលនៅឃើញថ្ងៃហ្នឹងចង់ធ្វើបុណ្យចូលបុណ្យមួយគេ10000ប៉ុន្តែថាំងចាំស្អែកចេះចាំចូលស្រាប់ទៅដល់ពេលល្ងាចឡើងចង់ហូបបបរស្ករយកលុយ10000ហ្នឹងទៅទិញបបរស្ករបាត់ស្អែកអត់មានលុយធ្វើបុណ្យតែអញ្ចឹងបានព្រះអង្គសម្ដែងថាបើធ្វើបុណ្យណាបើគិតចង់បើគិតចង់ធ្វើបុណ្យធ្វើថ្ងៃហ្នឹងឲ្យហើយកុំចាំថ្ងៃស្អែកអជាវកិច្ចមាតប៉ាំងកោជាញាមរណងសវេបើធ្វើល្អត្រូវធ្វើល្អថ្ងៃហ្នឹងឲ្យហើយកុំចិត្តកុំចាំថ្ងៃស្អែកព្រោះថ្ងៃស្អែកយើងមិនដឹងថាយើងរស់ឬក៏ស្លាប់ទេអញ្ចឹងត្រឡប់មកវិញអាសេចក្តីប្រមាទមួយសេចក្តីប្រមាទនៅក្នុងការងារទូទៅក៏នាំឲ្យមានសេចក្តីវិនាសសេចក្តីប្រមាទនៅក្នុងមុខលម្អរស៊ីទទួលទានអីផ្សេងផ្សេងមិនបានពិចារណាធំត្រូវទេស្រាប់តែជឿគេប្រាប់ថាអូរស៊ីនេះអវិនិយោគនេះទៅអូលុយបានណាអូដាក់ទៅ100000បាន50000មកវិញឆាប់ឆាប់ហើយម្នាក់មានលងដល់សេចក្តីលោភអាសេចក្តីលោភហ្នឹងនាំឲ្យមានសេចក្តីប្រមាទហ្នឹងចេះតែដាក់ទៅលងអស់ទាំងដីស្រែចពាក់លុយធនាគារវ៉ាន់កទៅទៀតណោះអាហ្នឹងហេតុតែលោភមានសេចក្តីប្រមាទនាំឲ្យបាត់បង់គ្រោះថ្នាក់ដល់គ្រួសារដល់ខ្លួនឯងដល់ទ្រព្យសម្បត្តិហើយបន្ថែមពីលឹងទៅទៀតគឺថាសេចក្តីប្រមាទនៅក្នុងកុសលធម៌ទាំងពួងក
ไอ้โซลทอต่างปวงอ่ะเปิลตรึสันซัมบอนก็ซาลังจำโกนวิทอมสันจำโกนมีเปิลวิเรียบกาฮาวิสันตอนโจซาลเต็มตอนโจเตียนเตะจังอาประมาทนั่งวิทัวยืงยืดยูขนมกาบอปิงบอนก็ซาลไอประมาทขนมจีวัตเมียนการประจานก็ซาลทอการเตวินีอันตรายปนแต่บ่ยืมเมียนสกได้มันประมาทวิ่งเชื่อเอากาเป็นนายทื่อบ้านทื่อหล่อบ้านติดตัวก็ได้มาระมาโรยมาป้อนมาเรียนส้มเซลมากระนัดไงก็ได้มาไงก็ได้ทื่อเพียบวันนี้ดับนาทีก็ได้ปั๊มนาทีก็ได้คือถ้าเอาแต่เมียนไปเชื่อเอากาบนกระสอนนั่งนั่งจำรานะโดยแต่องสมใดจังท่าแต่ถ้าก็โรยไอ้เหมือนเคยเนี่ยได้หายเดินนอนไอ้จำรานบนกระสอนนั่งคือท่าสกได้มันประมาทนั่งไอ้สมเกณฑ์บนกระสอนนั่งจูบนกระสอนดาขณะคุณจ้าหยิบโยมต้องอ้อสมจิวปะในไซเมียนปัญญารุ่ยพอดจะตกสมานโมตนี